តុក្កតាដែលគួរឲ្យខ្លាចទាំង10អ្នកណាអ្នកណាក៏ដឹងថាតុក្កតាជាវត្ថុជាទីស្រឡាញ់សម្រាប់ក្មេងៗលេងតែក៏មានមនុស្សធំធំខ្លះក៏នៅតែស្រឡាញ់និងចូលចិត្តលេងដដែលតែមកពីវាមានរូបរាងស្រស់ស្អាតជូតគួរឲ្យស្រឡាញ់ប៉ុន្តែមិនមែនតុក្កតាដែលអាចឲ្យអ្នកលេងប្រៀបផ្ទះនោះទេដោយគេបានរកឃើញថាមានតុក្កតាមួយចំនួនអាចបង្កឲ្យមានភាពភ័យខ្លាចនៅក្នុងសតិអារម្មណ៍ធ្វើឲ្យម្ចាស់មានបំណងមិនល្អនិងអ្វីដែលកាន់តែអាក្រក់នោះតុក្កតាអាចនឹងមានវិញ្ញាណអរូបសន្ធិដ្ឋឬមានបណ្ដាសាជាដើមបើទោះបីជាវាជាជំនឿដែលគ្មានអ្នកវិទ្យាសាស្ត្រណាធ្វើការបកស្រាយបានយ៉ាងណាក៏ដោយនាងខ្ញុំនឹងលើកឡើងពីរឿងរ៉ាវប្រវត្តិតុក្កតាដែលល្បីថាគួរឲ្យខ្លាចទាំង10នេះជម្រាបជូនឲ្យបានជ្រាបច្បាស់នាងខ្ញុំសង្ឃឹមថាវីដេអូមួយនេះជាការយល់ដឹងនិងបែកផ្នែកមួយដែលអាចឲ្យបងប្អូនទស្សនាកំសាន្តអារម្មណ៍ផងដែរ10តុក្កតាអែលម៉ូគ្រួសារប៉ៅម៉ែនបានព្យាយាមស្វែងរកទិញតុក្កតាអែលម៉ូយ៉ាងលំបាកដើម្បីឲ្យកូនប្រុសអាយុ2ឆ្នាំរបស់គេធ្វើជាកាដូដែលវាមិនមែនគ្រាន់តែជាចំណូលចិត្តរបស់ក្មេងៗនោះទេថែមទាំងមានមុខងារអាចបន្លឺសំឡេងនិយាយតាមម្ចាស់តុក្កតាបានទៀតផងថ្ងៃមួយពេលដែលកូនប្រុសរបស់នាងតែលេងជាមួយតុក្កតាស្រាប់តែឮសំឡេងចម្លែកមួយចេញពីតុក្កតាថាសម្លាប់ចែមពេលដែលនាងឮបែបនេះនាងប្រឹងប្រែងរកប្រភពសំឡេងក្រែងមានបញ្ហាអ្វីកើតឡើងប៉ុន្តែវាមិនមានអ្វីអស់ប្រក្រតីឡើយក្រោយមកពី3ថ្ងៃបន្តទៀតតុក្កតាអែលម៉ូបាននិយាយអ្វីម្យ៉ាងដែលស្ដាប់មិនយល់ន័យបន្ទាប់ពីនោះមិនបានប្រមាណថ្ងៃតុក្កតានោះចាប់ផ្ដើមច្រៀងចម្រៀងថាសម្លាប់ចែមដែលធ្វើឲ្យគ្រួសារមួយនោះមានការបាត់បង់ជាខ្លាំងបារម្ភពីសុវត្ថិភាពរបស់កូនក៏បានយកតុក្កតានេះទៅឲ្យក្រុមហ៊ុនមើលនៅតែមិនអាចស្វែងរកឃើញប្រភពនៃសំឡេងចម្លែកនោះក៏យកតុក្កតាអែលម៉ូនេះទៅដូរយកប្រាក់វិញនៅកន្លែងដែលលក់តុក្កតានោះ9តុក្កតាអេមីលីតុក្កតាអេមីលីគឺជាតុក្កតាដែលមានអាយុកាលចាស់ជាងគេបំផុតដោយបានផលិតនៅឆ្នាំ1800មកម្ល៉េះវាត្រូវបានគេជឿថាជាកម្មសិទ្ធិរបស់ស្ដេចប្រទេសអ៊ីតាលីដោយសារតុក្កតានេះបានឆ្លងកាត់សម័យកាលដ៏យូរអង្វែងគ្រប់គ្នាជឿថាអាចជួបប្រទះរឿងរ៉ាវជាច្រើនថែមទាំងអាចមានវិញ្ញាណសណ្ឋិតផងដែរហើយអ្វីដែលធ្វើឲ្យគ្រប់គ្នាភ័យខ្លាចនឹងលុះព្រលឹងជាខ្លាំងនោះមានមនុស្សជាច្រើនបានលើកតុក្កតានេះឧស្សាហ៍យំស្រែករំដាយទាំងដែលប្រអប់ថតសំឡេងរបស់តុក្កតានេះបានខូចបាត់ជាយូរណាស់មកហើយ8 Annabelle តុក្កតានេះពិតជាមានភាពល្បីល្បាញខ្លាំងណាស់នៅក្នុងខ្សែភាពយន្ត Conjuring និង Annabelleដែលធ្វើឲ្យគ្រូគ្នាមានការភ័យខ្លាចយ៉ាងខ្លាំងពេលបានឃើញតុក្កតានេះម្ដងម្ដងតែតាមពិតទៅវាគ្រាន់តែជាតុក្កតាដែលបានច្នៃម៉ូដឲ្យស័ក្តិសមទៅនឹងខ្សែភាពយន្តភ័យរន្ធត់ទាំងពីរនេះតែប៉ុណ្ណោះទោះជាយ៉ាងណាក្ដីអ្នកជំនាញជាច្រើនបានណែនាំមិនឲ្យលើតុក្កតានេះឬសម្លឹងមើលភ្នែករបស់វារយៈពេលយូរឡើយព្រោះវាអាចធ្វើឲ្យគ្រប់គ្នាស្លុតចិត្តឬសម្បល់នឹងភ័យខ្លាចជាខ្លាំងទៀតផង7ត
ុក្កតាខារ៉ូលីនខារ៉ូលីនជាតុក្កតាដែលផលិតឡើងពីថ្មប៉ុបស៊ីលែនហើយមានលក់នៅក្នុងហាងលក់វត្ថុបុរាណមួយនៅក្នុងរដ្ឋ Massachusetts តែវាត្រូវបានគេជឿថាជាតុក្កតាខ្មោចលងដ៏សាហាវផងដែរដោយសារតែគេបានរកឃើញថាមានវិញ្ញាណខ្មោច3បានស្ថិតនៅក្នុងតុក្កតាមួយនេះខ្មោចទាំងនេះតែងតែបន្លឺសំឡេងឈ្លោះប្រកែកគ្នាដើម្បីដណ្ដើមធ្វើជាម្ចាស់តុក្កតាមួយនេះរៀងរៀងខ្លួនជាពិសេសអ្នកសាកល្បងចាប់កាន់តុក្កតានេះមកដាក់ចិត្តចិត្តខ្លួនអ្នកនឹងឮសំឡេងពួកវាខ្សឹបខ្សឹបនៅចិត្តត្រជាអ្នកជាមិនខាន6តុក្កតាដែលត្រូវបានគេចងបិទមុខតុក្កតានេះមិនត្រូវបានគេស្គាល់មុខពិតប្រាកដឡើយតែគេបានប្រទះវានៅតាមដងផ្លូវមួយចំនួននៅក្នុងប្រទេសសង្ហបុរីដែលជាតុក្កតាដែលស្ថិតនៅក្នុងស្ថានភាពមានក្រណាត់បិទភ្នែកចិត្តតុក្កតានេះធ្វើឲ្យមនុស្សគ្រប់គ្នាភ័យរន្ធត់ដោយសារគេឃើញថាវាឧស្សាហ៍ព្យាយាមបដូរទីតាំងដល់ខ្លួនឯងថែមទាំងបន្លឺសំឡេងមនុស្សស្រីទៀតផងគ្រប់គ្នាជឿថាម្ចាស់តុក្កតានេះបានចងបិទមុខវាដោយសារមិនចង់ឲ្យតុក្កតានេះអាចរកផ្លូវត្រឡប់ទៅផ្ទះវិញបាននិងមិនអាចរកម្ចាស់ឃើញបន្ថែមពីនេះទៀតគេនិយាយតៗគ្នាថាប្រសិនបើជាអ្នកណាប៉ះពាល់តុក្កតាមួយនេះវានឹងដើរតាមនឹងលងអ្នកនោះរហូតទៀតផង5តុក្កតាផេកជីផេកជីគឺជាតុក្កតាដែលល្បីល្បាញតែអាចបង្កបញ្ហាដល់អ្នកដែលនៅជិតវាមិនថាតែនៅខាងក្រៅឬតាមបណ្ដាញអ៊ីនធឺណិតអនឡាញនោះទេនៅពេលដែលវីដេអូនិងរូបភាពត្រូវបានគេផ្សព្វផ្សាយតាមរយៈអនឡាញមានមនុស្ស80នាក់បានរាយការណ៍ថាពួកគេមានអារម្មណ៍ឈឺក្បាលវិលមុខនិងថែមទាំងស្រមើស្រមៃរូបភាពប្លែកប្លែកនិងគួរឲ្យខ្លាចទៀតផងនៅក្នុងចំណោមនោះមានស្ត្រីម្នាក់ត្រូវបានគេរកឃើញថាត្រូវបានស្លាប់ដោយសារជំងឺកាំងបេះដូងក្រោយពីបានមើលវីដេអូនិងរូបភាពតុក្កតាមួយនេះរួចទៀតផង4តុក្កតាអាមែនដាមានអ្នកណាដឹងទេថាអាមែនដាមានប្រភពពិតប្រាកដមកពីទីណាទេគ្រាន់តែគេដឹងថាវាត្រូវបានគេលក់ពីម្ចាស់មួយទៅម្ចាស់មួយទៀតមិនក្រោម10ដងនោះទេក្នុងទីផ្សារអនឡាញ eBay អស់រយៈពេលជាច្រើនឆ្នាំមកហើយម្ចាស់ខ្លះនិយាយថាគេឃើញទូកញ្ចក់ដាក់តុក្កតានេះមានស្នាមខ្វាចឬឆ្កូតដែលប្រៀបបីដូចតុក្កតាមួយនេះព្យាយាមចង់ចេញមកក្រៅអញ្ចឹងរីឯម្ចាស់ផ្សេងទៀតបាននិយាយថាតាំងពីយកតុក្កតាមួយនេះចូលក្នុងផ្ទះជួបតែរឿងមិនល្អនឹងម្ចាស់ផ្ទះផ្សេងទៀតបាននិយាយថាបានឃើញតុក្កតានេះចេះផ្លាស់ទីដោយខ្លួនឯងពីកន្លែងមួយទៅកន្លែងមួយទៀតតែធ្វើឲ្យគ្រប់គ្នាមានការខ្លាចរអាជាខ្លាំង3តុក្កតាមែនឌីមែនឌីគឺជាតុក្កតាធ្វើពីថ្មប៉ុបស៊ីលែនដែលត្រូវបានគេដឹងថាត្រូវបានផលិតពីឆ្នាំ1910មកម្ល៉េះតាមហេតុដំបូងតុក្កតានេះតែងតែបន្លឺសំឡេងយំខ្សឹបខ្សួលរាល់យប់ធ្វើឲ្យម្ចាស់ផ្ទះភិតភ័យយ៉ាងខ្លាំងក៏សម្រេចចិត្តយកវាទៅបរិច្ចាគដាក់តាំងនៅក្នុងសារមន្ទីរមួយនៅខេត្ត British Columbia នៅក្នុងប្រទេសកាណាដារហូតដល់បច្ចុប្បន្នក្រោយមកសំឡេងចម្លែកនៅក្នុងផ្ទះក៏លែងមានចាប់តាំងពីពេលនោះមក
តែរឿងរ៉ាវនៅមិនទាន់បានចប់នៅឡើយទេនៅក្នុងសារមន្ទីរនោះក៏ចាប់ដើមមានរឿងចម្លែកចម្លែកនិងឮសំឡេងវាយវាយលឺឡើងជារៀងរាល់យប់ជាពិសេសនៅពេលយប់ស្ងាត់មានមនុស្សនៅគេតែងតែប្រទះឃើញដានជើងអាកម្មន្តញ្ញាសាច់នៅក្នុងសារមន្ទីរនេះជារៀងរាល់យប់ទៀតផង2តុក្កតាមឺស៊ីមឺស៊ីត្រូវបានគេដឹងថាគឺជាតុក្កតាដែលមានវិញ្ញាណក្មេងស្រីអាយុ7ឆ្នាំស្ថិតនៅម្ចាស់មុនរបស់វាតែងតែនិយាយថាពេលខ្លះគេឃើញតុក្កតាមួយនេះសុកសុកស្រាប់តែខោបឈរដល់ខ្លួនឯងនិងពេលខ្លះស្រាប់តែឃើញវាផ្លាស់ទីពីមួយកន្លែងទៅមួយកន្លែងទៀតតែគ្មានមូលហេតុទេផងអ្វីដែលគួរឲ្យខ្លាចនឹងញាក់សាច់នោះទូរទស្សន៍ឬវិទ្យុតែងតែបដូរប៉ុស្តិ៍ដល់ខ្លួនឯងពេលដែលតុក្កតានេះនៅចិត្តម្ដង1តុក្កតាបណ្ដាសាជូលៀតគឺជាកម្មសិទ្ធិនិងសមាជិករបស់គ្រួសារមួយច្រើនចំនួនមកហើយវាក៏ជាតុក្កតាបណ្ដាសាដែលគេធ្វើឲ្យសមាជិកស្រីពីមួយចំនួនទៅមួយចំនួនជួបបញ្ហាម្យ៉ាងដែលមិនអាចកែប្រែបញ្ហាបានជាដាច់ខាតដោយសមាជិកគ្រួសារស្រីនេះណាម្នាក់ក៏ដោយឲ្យតែបានបង្កើតកូនស្រីម្នាក់ឬកូនប្រុសម្នាក់នៅក្នុងរយៈពេល3ថ្ងៃកូនប្រុសនោះគឺត្រូវតែស្លាប់ហើយគេជឿថាតុក្កតានេះតែងតែឆក់ស្រូបយកវិញ្ញាណក្មេងប្រុសបន្ថែមពីនេះរឿងដែលគួរឲ្យខ្លាចនោះសមាជិកផ្សេងទៀតតែងតែឮសំឡេងក្មេងយំចេញពីតុក្កតានោះជារៀងរាល់យប់ទៀតផងនៅក្នុងវីដេអូនេះសុទ្ធសឹងតែជាតុក្កតាដែលគួរឲ្យខ្លាចបំផុតនៅលើពិភពលោកចំពោះបងប្អូនតើបងប្អូនយល់យ៉ាងណាវិញចំពោះវីដេអូមួយនេះតើតុក្កតាទាំង11ណាដែលបងប្អូនយល់ថាគួរឲ្យខ្លាចជាងគេបើបងប្អូនពេញចិត្តនៅវីដេអូមួយនេះសូមចុច Like និង Comment នៅខាងក្រោមដើម្បីបញ្ចេញមតិយោបល់របស់បងប្អូននាងខ្ញុំសូមអភ័យទោសរាល់កំហុសឆ្គងទាំងឡាយណាដែលកើតឡើងដោយអចេតនាសូមអរគុណ